Ở kia bà mèo xịt tí bay bà bay xịt bà coi vô mang thua cần lô crop hay nâng chụp bị chuan rasat bà cô ó sờ lát bà cô mà là xịt tí bay bà bay lơ bà lơ bà là pong mui smart bà Troll. Ngó, bần tí chơ bà, lòn nà bà. Bỏ là mình lại vô bà là phong pi sma bà nè pi sma bà nha nè đây tiếp tục là phong bay pi bà ไปจนคราวบ่ได้บ่ได้ได้บ่ป่ะได้บ่าแล้วปวง3สมาบ่ากันเจ็บบางเว้ยว่ะปวง4 3ว่ะจับได้มันจะดีเฮ้ยจับ4 3อ่ะฮู้มันปงดังอ่ะฮู้บายบางตะคราวว่ะอุทสนาจะบันต่อទៀតว่ะ25ว่ะชวนគ្នាบ่าแล้วปอง9บ่า9ปัดฉลองเด้บ่า25บ่าแล้ว5สมาบ่าโจลว่ะรถโจลว่ะมารูปแล้วปอง6 5บ่ายบังตะกร้าว่ะปอง6ស្មើว่ะโอ้สิดีตามគ្នាស្អិតว่ะปองអូស៊ីទៀតបាទពង7បាទ7 6ไปเอา
មកវិញទៀតអូពិនទុកបាទ8 7បាទសរៈតង់ទី1បាទអឺបងណា1បងណា1ដាច់ណាដាច់ណាអូខេចាប់ណាអូខេបែកបាំងទៅក្រៅបាទពង8បាទ8បាទ8ស្មើអូអស់សិនឥឡូវពង6 8បាចេញក្រៅបងឥឡូវពង9ស្មើបងគូនេះសុតស្វាយបងសិចទី3នេះច្របបងពង10បង10ទល់នឹង9បងឲ្យកុំបាច់ស្បាយលើកដាលចូលពីទៀតគេឡើងចូលយកលើអេយោរ៉ៃបែកបាទបែកខ្នងបាទ10ស្មើ10ស្មើលឺអត់ចូលស្មោកបាទអូខ្ពស់ភ័យចង់វិញអូអូចូលទៀតអូម៉ាត់យោម៉ាត់យោវិធីឈើបាទអាយយបាទពង11 10ចូលបងអូយជក់បាំងបាទ11ស្មើបាទ11ស្មើបាទបែកបាំងទៅក្រៅបាទ12បាទ12 11បាទបាទបងប្អូនបាទតាមរូបទេបងចំខ្សែបាទចំខ្សែបាទ12ស្មើក្អាត់បាទ13 12បាទតាមនេះរ៉ែរ៉ែបាទសាននេះនឿនចូលចូលមកបងខាងខំណាស់បាយបាយអឺលិចបាទបន្ទុកបាទ14 12ចាំលៀនចាំយើងធ្វើអាអញលូតមករោនេះអញយកសិចរោយអើអើមកយកសិចរោយដែរចេញ
ចេញក្រៅបាទបន្ទុក15 13ពងបាទ16 12បាទសម្រាប់បច្ចេកទេសលើកទី2ក្នុងស៊ីទី3បាទទស្សនាជួយបន្តទៀតបាទមួយមួយកម្មវិធីនេះគឺជប់ជប់បាទងៀងតើងៀងគេមើលបែវអូចូលឆ្នោតបាទចូលទៅទៅចូលបែកបាំងទៀតបន្ទុកបាទ17 12អត់ទៅមិនហ៊ានទៅទៅថ្ងៃមិនអាចយអើអត់ឆ្លងទេបាទជាប់បាំងទៀត18បាទអត់ឆ្លងទេជួបបាំងបាទទីលានប្រមាណបាទត្រេតបងសុខព្រៀនបងថតបងអត់ឆ្លងទេបាទ19ណានេះបាទ19ទៅនឹង13បាទចាញ់ខ្វះគេជើបបាំងវាសនាទៀតបាទអត់ទៅរួចទេបាទ20បាទ20 13បាទអូបាល់ចេញយោទៀតបាទតាមទឿនទៀតបាទដាច់បាំងអស់លីងបាទឥឡូវពងបាទ21 13បាទអូវៃលឺបាំងលោបាទតែជ្រេបទេបាទចូលបាទល្អណាស់ពង15 21បាទអឺស៊ីទៀតបាទបន្ទុកបាទ16 21អត់ឆ្លងទេបាទបន្ទុកបាទ17 21បាទ17 21បាទអាយ៉ាតាមជិះទាន់មែនបាទអត់ឆ្លងទេបាទអត់ឆ្លងទេបាទ22 17បាទនោះមើលលេខ5ចំកដាលបាទបាទលេខ5ពេលទៅក្រៅលេខ5បាទ23 23 17បាទអូអាចដូរចេញបាទលេខ5បាទដាក់លេខ8ចូលវិញបាទអីអាហៀតចូលដល់បាទអូបាទអត់ខ្លោកណាស់អូជាប់បាំងទៀតបាទ24បាទ
24ហើយបាទគ្រប់ចុងក្រោយនៅអស់នេះបាទស៊ីហើយបាទស៊ីហើយបាទ18 24បាទអឺសេចក្ដីបានអ្នកទាំងនេះបាត់ចេញជំនះគឺបាននៅខាងពន្លកគ្រប់បាទលទ្ធផលគឺ3សេចក្ដីដាច់បាទហើយអរគុណចំពោះការទស្សនាបាទកុំភ្លេចបាទមានគូក្រោយទៀតបាទស្អាតស្អាតបាទអរគុណបាទ